សួស្តីកូនសិស្សទាំងអស់គ្នានិងជនរួមភាសាដែលស្វែងរកវីដេអូនេះមានប្រយោជន៍កុំឲ្យខាត់ពេលយើងមករៀនទាំងអស់គ្នាណាយើងមើលយើងហាត់អានណាដើម្បីឲ្យបានចេះដឹងអានបានល្អជាពិសេសនឹងហាត់សរសេរទៅណាតោះអញ្ចឹងកូនអានតាមលោកគ្រូគាត់ណាមេរៀនទី14មេរៀនសាឡើងវិញមេរៀនសាឡើងវិញជុញជាអ្នកផ្ញើជើងជុញជាអ្នកផ្ញើជើងបាទគ្រូអានមួយជួងតែម្ដងមេរៀនសាឡើងវិញជុញជាអ្នកផ្ញើជើងមេរៀនសាឡើងវិញជុញជាអ្នកផ្ញើជើងបាទយើងបានរៀនទ្រុសទ្រុសមកហើយអញ្ចឹងអានេះមានរៀនសរុបប៉ុណ្ណារំលឹកឡើងវិញគូណាអញ្ចឹងថជើងកើនឹងអានថាម៉េចកូនកើបាទថជើងពើអានថាពើអញ្ចឹងយើងអានឲ្យលឿនអញ្ចឹងកូនណាយើងអានថាថជើងកើកើទេពីដំបូងយើងរៀនប្រកបអញ្ចឹងមែនតែយើងដឹងហើយយើងអានថាកើតែម្ដងទើបធ្វើឲ្យការរៀនការប្រកបយើងវាមានវាលឿនទៅណាមកមានភាពជឿនលឿនតោះថជើងពើពើចុះថជើងយើអានថាម៉េចបាទធ្យើឬក៏ធ្យើវាមានពីរកូនណាធ្យើឬក៏ធ្យើចុះថថជើងលើអានថាឡៅយើងអត់ឡៅទៅមកណាឡៅអ៊ីធ្លីអីចឹងណាឡៅអ៊ីធ្លីចឹងមកថើជើងវើអានថាធ្វើបាទផជើងកើអានថាកើផជើងតើអានថាតើចឹងយើងដឹងហើយណាឥឡូវយើងអានយកតែម្ដងជួយអ្នកពីរបញ្ចូលគ្នាហ្នឹងគេហៅជួយជាអ្នកអីកូនបាទតាមនឹងតាមសុភើគេហៅថាជួយជាអ្នកផ្ញើញ៉ៃជើងឬយើងហៅថាជួយជាអ្នកផ្សំបាទវាដាក់ផ្សំឲ្យចេញទៅជាសំលេងចូលគ្នាបាទសំឡេង2ចូលគ្នាអានតែម្ដងឯងយើងមិនអានថាថកើយើងអានថាកើណាវាសឹងតែលឺម្ដងហើយហើយអញ្ចឹងគាត់អានចូលមកសំឡេងអានថាពីហ្នឹងកើបាទកើគាត់ណាបាទទៀតបើបើបាទទៀតធ្យើធ្យើឬក៏ជើបាទធ្លោធ្លោធ្វើធ្វើកើកើតើតើបាទល្អណាស់ហើយគុនគុនបងប្អូនក៏ហាត់អានដែរគុនណាអានហ្នឹងឲ្យចេះទៅឲ្យកូនរៀងរត់មាត់ឲ្យរៀងស្មមាត់ចាំមាត់ទើបយើងទៅប្រកបបានស្រួលណាហ្នឹងគ្រឹះរបស់វាកូនណាសាសថ្មីលឿនកៅឆ្បៅបើបើធ្យើបាទធ្លោធ្វើកៅតើបាទល្អណាស់អញ្ចឹងលោកគ្រូនាំកូនប្រកបឡើងវិញកូនណាបាទតែពិតជារឿងនេះហើយនេះប្រកបឡើងវិញអញ្ចឹងប្រកបឲ្យលឿនជាងមុនកូនណាគឺកៅអៀតគៀមើតគៀមគៀមើតគៀមបាទធ្វើនឹងក៏ធ្វើបតកមួយធ្ពួកធ្វើក៏ធ្វើតមួយធ្ពួកបាទដូចលោកគ្រូធ្លាប់ប្រាប់អញ្ចឹងធ្វើហ្នឹងតែបើទៅមានពួកអើប៉ុន្តែយើងអត់ប្រើស្រៈពួកអើអញ្ចឹងយើងអានថាធ្វើក៏ធ្វើបតកមួយធ្ពួកតោះធ្វើអ៊ីធ្វាលោធ្វាបតកមួយធ្ពាល់ធ្វើអ៊ីធ្វាលោធ្វាតមួយផ្ទាល់បាទនេះអត់ប្រើស្រៈពួកអើទេគេថាស្រៈកប់តួតែនេះមានស្រៈបង្ហាញតួស្លែងស្័យអញ្ចឹងស្រៈអ៊ីជាពួកអើអូពួកអគេហៅស្រៈអាណាកូនណាចំណាំវាផងអញ្ចឹងវាសម្បូរបែបអញ្ចឹងស្រៈយើងណាធ្វើអ៊ីទ្វាលោទ្វាបតកមួយធ្ពាល់ធ្វើអ៊ីទ្វាលោទ្វាបតកមួយធ្ពាល់បាទជើអ៊ូជូងើធ្ជុងជើអ៊ូជូងើធ្ជុងធ្លោអ៊ីធ្លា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 បាទកូនកូនឃើញហើយឃើញយើងប្រកបលឿនណាបាទយើងអត់នៅផ្សំជើងនេះយើងដឹងជើងរួចហើយពួកយើងរៀនក៏រួចហើយរំលឹកមួយមិញក៏រំលឹករួចហើយតោះធ្លោអ៊ីធ្លានិងកធ្លាបតកមួយធ្លាក់ធ្លោអ៊ីធ្លាកធ្លាធ្លាក់បាទសាសថ្មីធ្លោអ៊ីធ្លានិងកធ្លាបតកមួយធ្លាក់
មើលណាបាទហើយតោះចាំមកទៀតណាអត់ច្បាស់ហ៎នេះ twirl twirl អឺ twirl twirl បាទអត់ច្បាស់ថាហ្នឹងមានមុនដំបូងគឺ twirl twirl អឺ twirl តោះបន្តមកទៀតកូនណា twirl twirl a twirl សោះ twirl twirl a twirl បាទលឿនជាងលោកគ្រូទៀតណាកៅអ៊ីគៀនឹងកោផ្គាកបតមួយផ្គាកកៅអ៊ីផ្គាកកោផ្គាកតមួយផ្គាកបាទផ្គាកផ្គាកបាទផ្គាកកោផ្គាកបតមួយផ្គាកកៅអ៊ីផ្គាកអំបោគៀបបតមួយផ្គប់កៅអ៊ីផ្គាកអំបោគៀបបតមួយផ្គប់បាទផ្គប់ផ្គប់ចិត្តណាអឺផ្ទើកណាផ្ទើកអឹកទឹកមកផ្ទឹមមកផ្ទឹមបាទកូនចំណាំជួយអ្នកផ្សំនឹងផងណាវាខ្ចៅជើងគ្នាណាតែផ្សំផ្ទឹមណាផ្ទឹមដាក់ផ្ទឹមគ្នាបាទផ្ទើអ៊ុខ្ទុយើផ្ទុយចាអ៊ុខ្ទុយើផ្ទុយបាទផ្ទុយអឺកើនេះពីអានោះណាបាទយើងប្រកបចាំអានគាត់ណាបាទកើអ៊ីធគៀមអត់គៀមខ្លោអាខ្លាគៀមគៀមខ្លាគៀមខ្លាមកគៀមខ្លោអាខ្លាគៀមខ្លាបាទចឹងយើងបកអត់សិនគាត់ណាបាទបើអៀទ្វាលើទ្វាបតមួយធ្វើខោអ៊ូខួយអញ្ចោខួយបើអៀទ្វាលើទ្វាបតមួយធ្វើខោអ៊ូខួយអញ្ចោខួយហៅថាធ្វើខួយគាត់ណាធ្វើខួយចាស់តោះជើអ៊ូធ្យូងើធ្យូងខោជឹងអានឹងពិបាកតិចថ្មអថ្មស្រាក់កំទួវាអត់ឃើញជាងខាតគាត់ណាថ្មអថ្មប្រកបមើលងើជូងថ្មអថ្មខាងជាងទៅព្រោះវាអត់ជូងថ្មព្រោះវាស្រាក់កំកំទួវាអត់ឃើញសអនឹងទេសអនឹងទេតែលោកគ្រូនឹងនាំកូនថាឲ្យកូនដឹងថាវាមានហ្នឹងណាបាទយើងសង្ឃឹមថាយើងមានស្រាក់បង្ហាញទួចាស់ពួកអស់នេះវាស្រួលគាត់ណាតែបើគេមិនបកកើតទេក៏អត់ដែរមិញដល់ណាមិញធ្យូងថ្មណាតោះផ្លើអ៊ូធ្លុះផ្លើអ៊ីធ្លីនឹងយើធ្លីយផ្លើអ៊ូធ្លុះផ្លើអ៊ីធ្លីយើធ្លីអានថាធ្លុះធ្លីយបាទអានថាលុះធ្លីយកើបន្តកើបតមួយគត់កើងើបកើបតមួយគង់កើតកើបតមួយគត់កើងើបកើបតមួយគង់គត់គង់ម្ដងទៀតគត់គង់បាទហាត់ទៀតចេះប្រកបហើយចេញគង់បាទផ្ទើអៀបទៀងើបទៀងផ្ទើអៀបទៀអន្តោផ្ទៀតបតមួយផ្ទាត់ប្រកបផ្ទើអៀបទៀងើបទៀងផ្ទើអៀបទៀអន្តោផ្ទៀតបតមួយផ្ទាត់ទៀងផ្ទាត់គាត់ណាផ្ទៀងផ្ទាត់បាទតោះតាមលោកគ្រូគាត់ណាឆ្កើអ้อมឆ្កើអ้อมឆ្កើអើឆ្កើងើឆ្កើឬក៏ឆ្កើងើឆ្កើហ្នឹងឲ្យលឿនណាបើវាមានមួយម៉ាត់ត្មងអាងថ្មអថ្មទៅឲ្យខ្លីពេកតាគុណឆ្កើឆ្កើអូនឆ្កើឆ្កើងើឆ្កើឆ្កើឆ្កើណាឆ្កើឆ្កើបាទហ្នឹងពាក្យពីរម៉ាត់ណាពីពីព្យាងតោះចោអាចាងកោចាបតមួយចាក់តឡអុត្រុកកោត្លុកចោអាចាងកោចាងតមួយចាក់តឡអុត្រុកកោត្លុកអានថាចាក់ក្លុកបាទចាក់ក្លុកចាក់ក្បាច់ឲ្យគេសើញណាគឺដូចគេកំ plai ហ៎គេហៅជូខើបាទតអូតអូញើតអូនតអែតអែរោតអែតអូ
តអូនញ៉ៃតអូនតអូនអូនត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 ទីធ្លាបាទទីធ្លាមិនថាទីកន្លែងសាលាគាត់ណាទីវាលខាងមុខសាលាមុខអីហ្នឹងណាតោះកើអ៊ូគូកើងើកើតោះកើអ៊ូគូកើងើកើគូកើបាទគូកើគូឲ្យវាត្រូវគ្នាគាត់ណាឲ្យវាកើឲ្យវាជួបគ្នាអញ្ចឹងគូកើតាមួយណាជួបជាមួយមួយណាណាគូកើឲ្យគូព្រួយអញ្ចឹងឲ្យវារកគ្នាអមៀងគូគូឲ្យវាមានគូទៅត្រូវគ្នាតើកូនចអេខ្ជេនឹងតចិត្តចងើបចងបតមួយខ្ចង់ចិត្តតកំកបចអេខ្ជេតចិត្តចងើបចងបតមួយខ្ចង់ចិត្តខ្ចង់តតើអ៊ីផ្ទីថ្មអថ្មតើអ៊ីផ្ទីថ្មអថ្មបាទសអគឺសាក់ខោតតួសង្ឃឹមថាឃើញតួតើកូនសាក់អានពាក្យណាពាក្យតាពីភៀងឡើងវិញគាត់ណាបាទកុំកបតែបើអត់ចេះត្រូវតែប្រកបកបក្នុងចិត្តហ៎តាគៀងខ្លាបាទពណ៌ខួយខួយខ្ជុំថ្មនឹងហើយឆ្លុះឆ្លៀងកត់កៅអ្ហ៎ទេគុតកៅគុតកងបតក់មួយគង់គង់បាទល្អទីបទាត់ស្គន់ស្កៅចាក់ផ្លុកអូនស្អាតបាទទីធ្លាធ្លាគូផ្កោគូកោចិត្តខ្ចង់ចិត្តខ្ចង់បងណាផ្ទីថ្មីបាទអរគុណអញ្ចឹងកូនទាំងអស់គ្នាមានទាំងអស់គ្នាដែលអានដែលមើលក៏ត្រូវតែហាត់ដែរដើម្បីឲ្យបានចេះចេះដឹងអានឡើងវិញអាខ្លីខ្លីតូចតូចហ្នឹងបាទអរគុណអញ្ចឹងយើងនឹងទៅហាត់ដល់របស់ខ្លីខ្លីខ្លីទាំងអស់គ្នាបាទចាំដល់ទាំងអស់គ្នាបាទរបស់ខ្លីខ្លីអឺអញ្ចឹងយើងប្រកបហើយបានយើងអានម្ដងទៀតយើងអានរបស់តែម្ដងនេះហាត់ទៅណាតោះប្រកបជាមួយគ្នាអីលឿនគាត់ហ្នឹងពូគិតថាកូនចេះប្រកបហើយសាក់មកគុណបបអាបានវើបានទាំងអស់គ្នាជើអ៊ូជូងើជូងឆ្លៅអ៊ូលូឆ្លៅអ៊ីធ្លៀនយោធ្លៀងសញ្ញាខណ្ឌអានថាបានបានជូងលូធ្លៀងបាទមិនយើងអានពាក្យពីឈៀងមកណាឥឡូវយើងអានរបស់លៀងគ្នាដែរតែយើងប្រកបសិនឲ្យបានអានណាបានអានតោះជួយរបស់ខ្លីទី2ប្រកបថាម៉េចកើរើកើលៀងលៀងណៅលៀងបតមួយលាន់កើក្រើបាទកើនិងរើហ្នឹងគឺក្រើក្រើអ៊ឹក្រឹមើក្រឹមសញ្ញាតូបានន័យថាក្រឹមក្រឹមហ្នឹងណាទៀតតើអ៊ូបាទកណៅអ៊ីគ្នាកណៅអ៊ីគ្នាប្រកបសិនកណាដោអូដូនចោដូចក្រើក្រៀមបក្រៀបបតមួយគ្រប់តើអ៊ូទុសញ្ញាខណ្ឌអានថាកកលួនក្រឹមក្រឹមទួនគ្នាដោដូចគ្របទុដូចគ្របទុអត់ថងចេញនោះណានឹងអត់អីគាត់នឹងគឺគុនខំទៅគុននឹងអានចេញល្អទៅល្អទៅណាល្អឡើងតោះប្រកបទីគុនណារបស់ទី3សអូសោផៅផៅអ៊ីភីគួរជួយប្រាប់ណៅអ៊ីនីយើអ៊ីយេយើយេយេមិនមីមិនណៅមិនបាទគុនប្រកបចឹងដែរ
លោដែលស្គរអមស្គមស្គរងើស្គមសញ្ញាខណ្ឌអានថាសុភានិយាយមិនដែលស្គមស្គមពុទ្ធសភាជំនួសចេះដឹងជំនួសរៀនសូត្រមុននឹងនិយាយគេគិតមែនទេកាលណានិយាយអត់គិតនិយាយទៅខុសខុសអើនិយាយទៅជួនកាលគេថាយើងប្រហើនអញ្ចឹងមិនថាអ្នកចេះដឹងគេនិយាយមិនដែលស្គមពីព្រោះគេគិតទុកមុនយើងគិតនៅអ្វីឲ្យយើងចង់នេះនិយាយណាកុំនិយាយមិនបានគិតវាអាចខុសហ្នឹងណាតោះចូលលបាសទី4នេះគាត់ណាប្រកបចិត្តចាប់ហើយមកអ៊ុមុខខមុខសអុសុខអាខាមកយាមៀណៅមៀនរៀងរៀងកៅអ៊ីតគីមកគៀមខ្លោអាខ្លាហោអាហើយយើហើយធ្វើលោកពៀបតមួយធ្វើខោអ៊ូគួរចូលគួចសញ្ញាខណ្ឌមុខមុខសុខាមានរៀងគៀមខ្លាហើយធ្វើគួចបាទអរគុណច្រើនតោះទាំងអស់គ្នាយើងអានឡើងវិញដោយមិនបាច់ប្រកបាទហាត់ហើយហាត់ទៀតទាំងអស់គ្នាមកបាទឈុំធ្លុះធ្លែងបាទកោលវាងកឹមកឹមទុះទួនទួនគ្នាដោដូចគួរផ្ទុះបាទល្អតាទៀតសុភានិយាយមិនដាច់ឈន់ឆ្កើបាទចុងក្រោយមុខសុខាមីមីរៀងគៀមខ្លាហើយគួរគួចបាទល្អណាស់ទាំងអស់គ្នាទាំងគុនដែលកំពុងទៅរៀនតោះឥឡូវយើងមិនទាន់ទៅដល់លំហាត់ទេគាត់ណាយើងត្រូវហាត់អានឡើងវិញពីលើទៅគាត់ណាបាទបានដើម្បីឲ្យដឹងថាយើងពិតជាអានចេញយើងអានបានយើងធ្នឹកក្នុងមេរៀនរបស់យើងតើកូនអានទាំងអស់គ្នាអស់គ្នាមេរៀនទី14មេរៀនសារឡើងវិញចូលជាក់អ្នកផ្ញើជើងកៅកៅតបតយោថ្លោថ្វោកៅតៅបាទអានតែម្ដងគាត់ណាដឹកទៅគូគូបានទយំទលាផ្លែធ្វើធ្វើកាក់គាត់បានទឹមតុយគៀងខ្លាតបွားខូចទរងថ្មធ្លុះធ្លាយគប់កៅគត់គងគប់គងเตรียมตวนชวนเก่าจักพลกโอนตายตีเคลียปรับกูเก่าจักจังตีทมอบ่าต่อโจอันระบาคลัยจอดจับไว้บ่าทุ่งทลุเคลียเก่าลวงกึมกึมตวนเคลียโดดกวบตุ๊บសុភានិយាយមិនដែលស្គមស្គមមុខសុខាមាននៀនស្គមខ្លាហើយតបខួតបាទពិតជាល្អមែនទាំងអស់គ្នាចាអញ្ចឹងយើងចូលទៅដល់លំហាត់យើងគិតដូចលេងហ្នឹងគាត់ណាទាំងអស់គ្នាបាទយើងអាចទៅសេក្នុងសុភៅយើងចំឡងចូលក៏បានស្មើដៃគាត់ណាបាទឥឡូវយើងគិតឲ្យដឹងខ្លួនណាឲ្យជាមួយចំណេះដឹងយើងដឹងសិនទី2ចំណេះធ្វើបាទឥឡូវលំហាត់ណាកូនអាចដឹងមើល1ចូលសរសេរពាក្យខាងក្រោមនេះឲ្យបានត្រឹមត្រូវ
បាទអញ្ចឹងបានន័យថាពីនឹងវាអត់ត្រូវអញ្ចឹងកូនដាក់អីត្រូវកូនឆ្គាំអានេះឆောင်းឆ្គាំឆောင်းអញ្ចឹងសរសេរជាពាក្យអីវិញសរសេរជាពាក្យសរសេរជាពាក្យអីកូនពាក្យឆ្គាំឆ្កោបាទអញ្ចឹងសរសេរថែមអីកូនថែមជើងកោបាទថែមជើងកើកូនណាអញ្ចឹងកូនថែមជើងកើមកកូនណាជើងកើគ្រូសរសេរថែមលឿននឹងឲ្យមកហើយកូនអាចសរសេរក្នុងនេះបានត្រូវកូនណាបាទតោះខពាក្យអីកូនអូនត្អែអូនត្អែអញ្ចឹងបាត់ស្អីខ្លះកូនបាត់ជើងអបាត់ជើងអកន្លែងនេះកូនណាបាត់អីទៀតបាត់ទៀតកូនអស់ហើយអស់ម៉េចហែងត្អូនញ៉ៃត្អូនស្លាក់អីគេអត់អូនញ៉ៃអូផែអូបាទបាត់សាអូអញ្ចឹងកូនស្អីកន្លែងនេះមកត្អូនញ៉ៃត្អូនអអែអែគាត់បន្ថែមឲ្យលឿនកុំឲ្យខាតពេលវេលាច្រើនកូនណាអញ្ចឹងគាត់គាត់តែបង្ហាញឯងហើយការហាត់ឲ្យចេះដឹងគឺនៅលើកូនកូនណាកុំភ្លេចអឺទី2ណាកូនណាទី2អាថ្មីកូនជូជ្រើរើពាកក្នុងប្រអប់ទៅបំពេញរបស់ខាងក្រោមឲ្យបានត្រឹមត្រូវណាកូនណារើពាកក្នុងប្រអប់នេះពាកផ្ទួនពាកទៀតធៀមពាកទៀតពណ៌ពណ៌ណាសាថ្មីកូនណាផ្ទួនធៀមតនពណ៌បាទអានទៅចេញមកបើអញ្ចឹងកូនធ្វើលំហាត់តិចអត់ត្រូវទេកូនណាចាកអានថ្មីកូនកលាន់ក្រឹមក្រឹមចុចចុចចុចគ្នាដូចក្របផ្ទូអញ្ចឹងកលាន់ក្រឹមក្រឹមផ្ទួនគ្នាឬក៏ធៀមគ្នាឬក៏ធ្វើគ្នាមួយណាសំជាងគេកូនផ្ទួនបាទអញ្ចឹងកូនយកផ្ទួនមកដាក់មកណាផ្ទួនគ្នាតោះទីពាក្យទីខមុខសុខាមានរៀងខ្លារឿងអីកូនរៀងផ្ពណ៌ខ្លាឬក៏រៀងធៀមខ្លាធៀមបាទល្អណាស់គឺធៀមលោកគ្រូគាត់តែគូឲ្យមើលទេពេលកូនចំឡងពួងបំពេញកូនសរសេរធៀមចូលក្នុងនឹងបាទតាមលោកគ្រូប្រាប់នឹងតែចុងក្រោយគេមិនខ្គិតទេកូនណោះសតតែមួយអញ្ចឹងហើយខួចបានន័យថាផ្ពណ៌ខួចផ្ពណ៌ខួចណាកូនណាលោកគ្រូគាត់តែបង្ហាញឲ្យគាត់ដឹងទៅវងទេថ្ងៃក្រោយគាត់ឆ្លើយត្រូវខ្លួនឯងអរគុណទាំងអស់គ្នាជួបគ្នានៅមេរៀនក្រោយ